រដ្ឋាភិបាលកម្ពុជានឹងប្រពខខួប3ឆ្នាំនៅថ្ងៃចូលទិវង្គតរបស់ព្រះបរមរតនកោដ្ឋគណៈកម្មាធិការជាតិរៀបចំបុណ្យជាតិអន្តរជាតិក្រសួងធម្មការនិងសាសនាព្រមទាំងសាលារាជធានីភ្នំពេញផងគឺបានឲ្យដឹងការពីពេលថ្មីថ្មីនេះថានឹងមានការរៀបចំខួប3ឆ្នាំនៅថ្ងៃចូលទិវង្គតរបស់ព្រះបរមរតនកោដ្ឋព្រះបាទនរោត្តមសីហនុនាថ្ងៃទី15ខែតុលាឆ្នាំ2015ខាងមុខបើយោងតាមសេចក្តីជូនដំណឹងបានឲ្យដឹងថាគឺតម្រូវឲ្យគ្រប់រាជធានីខេត្តត្រូវតែបោះសម្អាតទីធ្លានៅក្នុងវត្តកន្លែងសក្ការៈគោរពបូជាឲ្យបានស្អាតដាក់តាំងរូបព្រះឆាយាល័ក្ខណ៍ព្រះករុណាព្រះបរមរតនកោដ្ឋតុបតែងលម្អផ្កាភ្ញីដោយភ្លើងពណ៌ចងបដាពាក្យស្លោកទង់ជាតិទង់សាសនានិងទង់ជ្វាលាពីមុខខ្លោងទ្វារផ្លូវចូលរហូតដល់ក្នុងបរិវេណវត្តដែលសម្រាប់សាលារាជធានីភ្នំពេញក៏បានធ្វើការណែនាំផងដែរដល់បណ្ដាស្ថាប័នពាក់ព័ន្ធដូចជាស្នងការដ្ឋាននគរបាលជាតិរួមទាំងសាលាខណ្ឌនិងក្រសួងពាក់ព័ន្ធត្រៀមខ្លួនការពារសន្តិសុខសម្រាប់ព្រះរាជពិធីដែលនឹងប្រារព្ធពេញមួយថ្ងៃតែម្ដងគឺនៅថ្ងៃទី15ខែតុលា2015ខាងមុខនេះដោយត្រូវសហការការពារសន្តិសុខសម្រាប់ធ្នាប់របៀបរៀបរយចរាចរណ៍តាមដងផ្លូវនិងជុំវិញទីតាំងព្រះបរមរូបព្រះករុណាព្រះបរមរតនកោដ្ឋនៅសួនច្បារខាងកើតវិមានឯករាជ្យដែលជាកន្លែងប្រារព្ធពិធីគូបញ្ជាក់ថាព្រះបាទនរោត្តមសីហនុអតីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានចូលទិវង្គតកាលពីថ្ងៃទី15ខែតុលា2012នៅឯទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនក្នុងជំនុំអាយុ90ព្រះវស្សា